ជំងឺរីកប៉ោងសរសៃវ៉ែនឬហៅជាភាសាបារាំងថា Levaris មិនមែនជាជំងឺធ្ងន់ធ្ងរទេនឹងត្រូវបានគេចាត់ទុកជាជំងឺដែលប៉ះពាល់ដល់សម្ផស្សច្រើនជាងក៏ប៉ុន្តែមិនដូចជាការគិតជំងឺនេះអាចបង្កផលវិបាកធ្ងន់ធ្ងរតែជំងឺសរសៃឈាមរីកប៉ោងជាអ្វីជើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យ Emmanuel Messas អ្នកទទួលខុសត្រូវផ្នែកជំងឺសរសៃឈាមបេះដូងនៅមន្ទីរពេទ្យ Georges Pompidou ក្រុងប៉ារីស Il faut savoir que le réseau veineux, il est divisé en deux parties, un réseau veineux profond et un réseau veineux superficiel. ជាបឋមសូមយល់ថាបណ្ដាញសរសៃឈាមវ៉ែនរបស់មនុស្សមានពីរផ្នែកមួយផ្នែកជាសរសៃឈាមកប់ជ្រៅខាងក្នុងសាច់ដុំនិងមួយផ្នែកស្ថិតនៅផ្ទៃខាងក្រៅសាលស្បែកដែលភាសាបច្ចេកទេសគេហៅថាសរសៃឈាមវ៉ែនសាហ្វេនសរសៃឈាមសាហ្វេនមានពីរប្រភេទទៀតគឺសាហ្វេនខាងក្នុងភ្ជាប់ពីកែងជើងទៅភ្លៅនិងសាហ្វេនខាងក្រៅដែលភ្ជាប់ពីកែងជើងឡើងទៅដល់ត្រឹមជង្គង់គឺសរសៃឈាមវ៉ែនសាហ្វេននេះហើយដែលច្រើនតែមានករណីរីកប៉ោងដែលហៅថាជំងឺវ៉ារីសសួរថាហេតុអ្វីសរសៃឈាមវ៉ែនមានតួនាទីជាអ្នកនាំឈាមពីចុងជើងឡើងទៅដល់បេះដូងសរសៃឈាមវ៉ែនសាលស្បែកហូរចាក់ទៅសរសៃឈាមផ្នែកខាងក្នុងហើយហូរបញ្ច្រាស់ឡើងតាមសរសៃវ៉ែនទៅបេះដូងវិញបានដោយសារតែមានសម្ពាធនឹងការកន្ត្រាក់សាច់ដុំច្របាច់សរសៃផងនិងដោយសារតែសរសៃឈាមមានប្រះចាំបិទបើកទៅតាមយន្តការនៃសម្ពាធឈាមផងដែរគឺបើកឲ្យហូរទៅលើនិងបិទមិនឲ្យឈាមច្រាលហូរមកក្រោមវិញតាមធម្មតាប្រះរបស់សរសៃឈាមវ៉ែនជាប្រព័ន្ធដ៏ល្អនៅក្នុងការទប់ទល់មិនឲ្យឈាមហូរច្រាលមកក្រោមវិញជាយន្តការធម្មជាតិដ៏ឆ្លាតវៃបំផុតគ្មានអ្វីប្រៀបប្រដូចបានឡើយប៉ុន្តែវានៅតែអាចមានចន្លោះប្រហោងនៅពេលប្រះដំណើរការមិនល្អឈាមអាចច្រាលឬក៏ដក់នៅក្នុងសរសៃវ៉ែនដែលធ្វើឲ្យសរសៃឈាមសាស្បែកឡើងពណ៌ខៀវក្រមៅឡើងក្រាស់រីកប៉ោងយឺតយារមួលដែលហៅថាជំងឺវ៉ារីសនេះឯង quelque part dans les veines qui vont aider le sang à remonter vers le cœur. Et c'est là le problème. Lorsqu'on a un déficit de ces valvules, de ces veines, eh bien le sang a tendance à stagner, la veine à se dilater et à former, quand c'est au niveau réseau veineux superficiel, des varices. សរសៃឈាមវ៉ែនប្រៀបដូចជាខ្សែទន្លេហូរចាក់ខុតខ្វែងសម្រាប់ទៅចិញ្ចឹមសរីរាង្គកាយសឹងអាចគូចេញជាផែនទីមួយបាននៅពេលសរសៃឈាមរីកប៉ោងរមួលមានវ៉ារីសហើយនោះអ្នកជំងឺមិនត្រឹមតែមានអារម្មណ៍ថាជើងមិនស្អាតបាត់សម្រស់ទេតែថែមទាំងអាចមានអាការៈឈឺចុកចាប់ខ្លាំងនិងផលរំខានផ្សេងជាច្រើនទៀតផងវ៉ារីសគឺជាជំងឺមួយទោះបីជាប្រភេទជំងឺស្រាលមែនតែវាចាំបាច់ដែលត្រូវគិតគូរព្យាបាលឲ្យត្រឹមត្រូវយើងស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យ Emmanuel Messas ជាថ្មី Alors, il y a des fois c'est asymptomatique et des fois c'est douloureux. Alors, il y a tous les symptômes possibles, des douleurs, il y a des fatigabilités à la posture debout. ជួនកាលវ៉ារីសគ្មានឲ្យរោគសញ្ញាអ្វីទាំងអស់តែជួនកាលក៏មានការឈឺចុកចាប់យ៉ាងខ្លាំងនិងមានសញ្ញារោគច្រើនប្លែកគ្នាគ្រប់បែបយ៉ាងខ្លាំងណាស់ដែរអាចជាការឈឺចុកស្រពន់ធ្ងន់ឬឆាប់រួយជើងនៅពេលឈរអង្គុយយូរអាចជាអាការៈរមាស់អាចជាតអកអាចមានរោគសញ្ញាច្បាស់និងអាចជាអាការៈរំខានខ្លាំងណាស់សម្រាប់ជីវិតការងារជាពិសេសចំពោះអ្នកដែលមានអាជីពត្រូវឈរយូរឬឈរច្រើនវ៉ារីសជាជំងឺរ៉ាំរ៉ៃនៅពេលឈឺយូរទៅការព្យាបាលក៏ត្រូវតែប្រើពេលយូរនិងជាការព្យាបាលសរុបលើប្រព័ន្ធសរសៃឈាមកូរ៉ូណែទាំងស្រុងតែម្ដងពោលគឺមិនមែនត្រឹមតែជាការព្យាបាលចោះដើម្បីបំបត្តិស្នាមត្រង់កន្លែងមានសរសៃឈាមវ៉ែនរីកប៉ោងឬក៏រមួលនោះទេការរីកប៉ោងសរសៃឈាមមិនមែនត្រឹមតែជាបញ្ហាសម្ផស្សទេវ៉ារីសគឺជាជំងឺប្រភេទស្រាលមែនតែត្រូវតែធ្វើការព្យាបាលជាដំបូងដោយគោរពអនាម័យនៅក្នុងការរស់នៅជាប្រចាំឲ្យបានត្រឹមត្រូវបន្ទាប់មកទើបអាចឈានទៅដល់ការព្យាបាលដោយប្រើថ្នាំឬដល់ការវះកាត់ផងប្រសិនបើជំងឺនេះវាអាចធ្វើឲ្យអ្នកជំងឺពិបាកពេកត្រូវព្យាបាលឲ្យបានត្រឹមត្រូវព្រោះអ្វីបើវាជាជំងឺស្រាលមែន
តែការរីកប៉ោងសរសៃវ៉ែនអាចនឹងបង្កឲ្យមានផលវិបាកធ្ងន់ធ្ងរខ្លាំងពីរប្រភេទគឺផលរំខានស្រួចស្រាវនិងផលរំខានរ៉ាំរ៉ៃផលរំខានស្រួចស្រាវគឺវាធ្វើឲ្យមានជំងឺរលាកសរសៃឈាមនិងជំងឺដុំកំណកឈាម thrombus ព្រោះការរីកប៉ោងសរសៃឈាមបណ្ដាលមកពីឈាមហូរមិនស្រួលហើយដក់រួចក៏คล้ายជាដុំកំណកឈាមហើយដែលអាចកកស្ទះសរសៃឈាមណាមួយនៅសួតនេះគឺជាផលរំខានស្រួចស្រាវធ្ងន់ធ្ងរដ៏កម្រដែលត្រូវតែព្យាបាលព្រោះឥឡូវគេមានថ្នាំពូកែខ្លាំងណាស់ខាងបំបែកដុំកំណកឈាមនេះ Et a formé une thrombose, ce qu'on appelle une phlébite. Là, c'est grave, très grave. Et le risque d'embolie pulmonaire, il est peu élevé, mais il faut la traiter. Il y a des études qui ont montré que certains médicaments sont efficaces sur cette thrombophlébite. មានកត្តាជាច្រើនដែលជាហានិភ័យនាំឲ្យងាយកើតជំងឺរីកប៉ោងសរសៃឈាមមានជាអាចការធាត់ជ្រុលស្រណុកហួសហេតុក្តៅឬក៏មានផ្ទៃពោះនិងជាពិសេសគឺកត្តាអាយុនិងកត្តាពូជតែម្ដងពីព្រោះបើអាយុកាន់តែច្រើនប្រព័ន្ធធម្មជាតិប្រឆាំងនឹងឈាមហូរច្រាលកាន់តែចុះទន់ខ្សោយលែងសូវមានប្រសិទ្ធភាពហើយនៅពេលដែលសរសៃឈាមបានរីកប៉ោងយឺតហើយគេពិតជាពិបាកនឹងអាចកែប្រែឲ្យសរសៃឈាមនោះមានលក្ខណៈរលាស់ត្រឡប់មកល្អដោយដើមវិញបានខ្លាំងណាស់ដូច្នេះមធ្យោបាយដ៏ល្អប្រពៃជាងគេគឺគ្មានអ្វីក្រៅអំពីការការពារទេក៏ប៉ុន្តែកត្តាអាយុនិងពូជគឺជាអ្វីដែលគេមិនអាចបញ្ជៀសបានឡើយអ្នកមានឪពុកម្ដាយជីដូនជីតាធ្លាប់មានរោគវ៉ារីសនេះហើយអាចព្យាយាមកាត់បន្ថយហានិភ័យនិងពន្យាពេលកុំឲ្យឆាប់ធ្លាក់ខ្លួនឈឺឬក៏បើឈឺក៏មិនសូវមានផលវិបាកខ្លាំងតាមរយៈការថែរក្សាសុខភាពសាច់ដុំឲ្យរឹងមាំរក្សាកាយសម្បទាឲ្យមាំមួននិងត្រូវចេះប្រយ័ត្នប្រយែងឆាប់គិតនឹករកវិធីការពារនិងព្យាបាលឲ្យបានទាន់ពេលវេលាបើតាមប្រសាសន៍របស់លោកសាស្ត្រាចារ្យ Emmanuel Messas មានសញ្ញាជាច្រើនដែលបានដាស់ប្រាប់យើងឲ្យបានដឹងខ្លះមុននឹងសរសៃឈាមឡើងក្រាស់ឬក៏លេចរូបរាងរីកប៉ោងរមួលចេញនៅលើផ្ទៃនៃស្បែកសូមស្ដាប់ប្រសាសន៍របស់លោកជាថ្មី Effectivement, oui, il y a des signes. Je vais les classer comme ça on les donne bien. Il y a les jambes lourdes, tout le monde le sait. Il y a des impatiences, des sensations désagréables comme ça. On veut faire des petits mouvements, on n'arrive pas à se rester stable. Il y a les dysesthésies, des sensations de brûlure. មានសញ្ញាប្រាប់មុនជាច្រើនសឹងតែអាចរាយជាបញ្ជីបានទីមួយគឺមានអាការៈធ្ងន់ជើងដែលយើងដឹងស្ទើរគ្រប់គ្នាចេះតែមានអារម្មណ៍មិនសនុកនៅជើងមិនអាចនៅស្ងៀមឬឈរត្រឹងយូរបានទាល់តែអង្រួនឬរូសផ្អៀងផ្អងទើបឈរជាប់ចេះតែមានអារម្មណ៍ក្តៅរោលឬក៏ស្រិបដូចប៉ះភ្លើងឆក់ទាល់តែរង្គើកម្រើកជើងទើបបាត់មានការរមាស់ឧស្សាហ៍រមួលក្រពើជាពិសេសនៅពេលយប់ហើមជើងហើមកជើងជាពិសេសនៅពេលល្ងាចក្រោយពីធ្វើការឈរហត់អស់ពេញមួយថ្ងៃនិងការលេចឡើងនៅបណ្ដាញកូនសរសៃឈាមតូចឆ្មាប៉ុនសរសៃសក់ពណ៌ក្រហមជួនមានទម្រង់ជាផ្កាយផងនៅលើផ្ទៃស្បែកនិងមើលឃើញដោយភ្នែកទទីនេះជាការយឺតយារកូនសរសៃឈាមដែលជាដំណាក់កាលដំបូងមុននឹងឈានទៅជាជំងឺរីកប៉ោងសរសៃឈាមវ៉ែនវ៉ារីសហើយដើម្បីជៀសវាងកុំឲ្យមានជំងឺវ៉ារីសទាន់សូមជៀសវាងការប្រឈមនឹងប្រភពក្តៅចំហុយស្ពង់ដូចជាសូណាឬហាម៉ាំជាដើមសូមព្យាយាមដើរជិះកង់ឲ្យបានច្រើនព្រោះបើយើងដើរច្រើនឈាមរត់កាន់តែស្រួលមិនដក់មិនកកคล้ายជាដុំកំណកឈាមពេលសម្រានត្រូវដាក់ជើងឲ្យខ្ពស់ជាងក្បាលដើម្បីសម្រួលចរន្តឈាមឲ្យហូរត្រឡប់ទៅបេះដូងវិញឬក៏ពាក់ស្រោមជើងសុខភាពបាដឺកុងតង់ស្យុងដែលជួយច្របាច់សាច់ដុំជើងឲ្យកន្ត្រាក់ធាក់រុញឈាមឲ្យហូរត្រឡប់ទៅបេះដូងឲ្យបានល្អ Favoriser le retour sanguin et plus il y a moins de stase et donc moins de risque de caillots. Mettre des chaussettes de contention, voire classe 1, classe 2, qui permettent là encore de faire la contraction musculaire et favoriser le retour veineux. នៅក្នុងប្រទេសជឿនលឿនដូចយ៉ាងប្រទេសបារាំងគេសង្កេតឃើញមានពលរដ្ឋប្រមាណពី11ទៅ 24% មានបញ្ហាវ៉ារីសក្នុងចំណោមអ្នកជំងឺទាំងអស់នោះភាគច្រើនគឺជាស្ត្រីពីព្រោះដោយសារតែអរម៉ូនម្យ៉ាងរបស់ស្ត្រីផងពីព្រោះស្ត្រីជាអ្នកពោពោះពេលមានផ្ទៃពោះសរីរាង្គជាច្រើនបានរីកដូច្នេះសរសៃឈាមក៏រីកដែរ
របៀបរបបរស់នៅឈរច្រើនអង្គុយស្ងៀមខ្លាំងស្រណុកជ្រុលធាត់ហួសហេតុសុទ្ធសឹងជាកត្តាហានិភ័យដល់សរសៃឈាមអាកាសធាតុក្តៅក៏ជាចំណែកមួយងាយជំរុញឲ្យសរសៃឈាមវ៉ែនរីកប៉ោងដែរក៏ប៉ុន្តែបណ្ដាប្រជាពលរដ្ឋរស់នៅក្នុងប្រទេសក្តៅដូចយ៉ាងកម្ពុជាឬក៏ឥណ្ឌាកម្រមានជំងឺវ៉ារីសនេះណាស់ហេតុដូច្នេះហើយបានជាក្រុមគ្រូពេទ្យយល់ថានេះគឺទំនងដោយសារតែកត្តាពូជនិងពូជសាសន៍ពីព្រោះគេសង្កេតឃើញថាជំងឺវ៉ារីសនេះមានប្រមាណតែ 5% នៅអាហ្វ្រិកនិងតិចតួចបំផុតនៅអាស៊ីគឺប្រមាណតែ 1% តែប៉ុណ្ណោះ